គួរឲ្យស្រណោះនឹកឃើញម៉ែម៉ែតែងនៅក្បែរម៉ែថែកូនម៉ែថ្នមម៉ែបងបងនិងប្អូនយំយន់ស្ងាត់សូនម៉ែបំពេចង់គៀងផ្លុងផ្លុងទាំងតូចទៀបរនៀបឬសៃខោផ្ទះគេគួរទឹកឲ្យកូនគ្មានទុំនេម៉ែរេទៅចងនៅអងរឹងបីកូនថ្នមថ្នមបំបើដំកូនដេកលួអងស្ងាត់សូនឈឹងម៉ែក៏សមរាននៅក្បែរនឹងដៃយល់អងរឹងភ្នែកប្រឹងថ្មិចកូនបងឈឺជុំតាំងស្រែកយំម៉ែយកដៃរុំលាមួលិចកូនតូចក៏ស្រែកមួយរុំពេជ្រម៉ែភ្លេចមិនបានយល់អស់រឹងទុកម៉ែមិនបានសម្រានទេព្រួងកូនមាមេយំត្រហឹងប៉ុន្តែទុកម៉ែលោកមិនខឹងរវល់តែប្រឹងលួងលោមកូនកូនយំឥតឈប់លោករិតខ្វល់កើតក្តីកង្វល់ដល់ជីដូនភ័យព្រួយពេកណាស់ពឹងបងប្អូនទាំងយប់ស្ងាត់សូនផ្អើលគេអែងពុកលើកូនបងទៅជាជុំម៉ែស្ទុំបីកូនទ្រូងចំបាញ់រវល់វីវងដូចឆ្លួបផ្សាយលឹងឡើងមើលក្រែងសត្វវាខំត្រមោចសង្កើចនឹងសង្អាឃើញហើយប្រហាញក្តិញខ្ញាំចាប់បានសម្លាប់
ជាប្រចាំអត់ខ្លាចបាបកម្មទីវេរីពុកម៉ែរាំងសាកូនប្រុសស្រីលោកប្រុសប្រណីគ្រប់អង្គាមានធម៌មេត្តាព្រមវិញលើកូនគ្រប់គ្នាអត់លំអៀងខោអាសាស្បៃសពសំពុតបំរំគង់គុតរត់ទៅជាងខោអើបានប្រុងព្រះទៅនាងដើរជាងចោបសាទិញរបស់ពុកម៉ែក្រខ្សត់អត់ធនធានលុយកាំងក៏គ្មានទិញខ្លាចអង់ពេលខ្លាំងពុកម៉ែអត់មានសំទឹងទំកូនទាត្រូវតែបានបាននំចំណីនឹងមកហូបឆ្ងាញ់ឃើញពងសាច់ខ្លាញ់នៅក្នុងចានក្លៀនណាំងចង់ណាំងពុនប្រមានឈប់ខានវិញខ្ចប់មកផ្ញើកូនបានតិចបែចែករំលែកគ្នាគ្រប់គ្រាគ្រប់ពេលបងនឹងប្អូនពុកម៉ែទ្រាំអត់លោថ្ងៃសនធ្វើក្បួនចំឡងកូនគ្រប់គ្នាលៀននាងខំអត់សង្កត់ចិត្តព្រោះក្តីអាណិតកូនពុំងាយបាននំចំណីបែទុំទីបាញ់ចំស្ងួនងាកូនប្រុសស្រីម៉ែបានទំពីមិនហ៊ានលេបបានត្រឹមតែក្រេបរួងចំនៃនំកូនឆៃសល់ជ្រូលើដីគួរអីម៉ែរឹងមកពីសាចំណៃត្រីសាច់មានតែទួចប្រាំងកាំងស្បាងស្ទួចតិចណាស់ណា
mình hiện tranh chạy tục pra ca tình mô hộp a nùm chóm này con xua tha ma mình bị xa mà lại tọp tha chộp thơ trầy nóm kìa chay chồng miền tô ấy bồ sơ đây tha ma nề mình liền bụng mơ bị hót ó con lăng mai slo mai ăn mai cha chiên cồn bóng rô bưng hà ơi có hiên bụng chiên tu chăm khlạch con đua lực bộ ông ai bỏ thnóm thnóm lực thả bay bom ta xóm ru khai cài côn dùng prai mân sru thlọc kinh đo muôn một tay chân លោកមើលប្រយ័ត្នថាអរិយសាដោយក្តីមេត្តាដូចភ្នួភ្លើងពុកម៉ែទ្រាំទ្រធ្វើជាត្រឹងគួរយើងរលឹកគុណពុកម៉ែ